ជំរាបសួរស្ដីប្រិយមិត្តទាំងឡាយកាលពីថ្ងៃមុនណា admin L Style បាននាំបងប្អូនទៅទស្សនាខ្លងទ្វារទាំង5នៃរាជធានីអង្គរធំរួចហើយបើយើងរំលឹកពីខ្លងទ្វារទាំង5នេះសំណង់ស្ថាបត្យកម្មនិងរចនាបថតុបតែងគឺដូចគ្នាទាំងអស់ដែលខាងកើតមានខ្លងទ្វារដល់ទៅ2គឺខ្លងទ្វារជ័យនិងខ្លងទ្វារខ្មោចខាងត្បូងមានខ្លងទ្វារទលេអ៊ំឯខាងលិចខ្លងទ្វារតាកាវនិងចុងក្រោយគេបង្អស់គឺនៅខាងជើងមានឈ្មោះថាខ្លងទ្វារដីឆ្នាំងដូច្នេះហើយបានជាថ្ងៃនេះនាងខ្ញុំនឹងនាំបងប្អូនទៅទស្សនាលម្អិតអំពីចម្លាក់នៅលើខ្លងទ្វារទាំងនេះហើយតើចម្លាក់ទាំងនេះមានន័យយ៉ាងណាខ្លះតោះទៅទស្សនាទាំងអស់គ្នានៅពេលដែលយើងធ្វើដំណើរទៅដល់មុខខ្លងទ្វារអ្វីដែលយើងចាប់អារម្មណ៍មុនគេហ្នឹងគឺមុខធំទាំង4ដែលស្ថិតនៅលើកំពូលនៃខ្លងទ្វារបងប្អូនបើតាមខ្ញុំធ្លាប់រៀននិងធ្លាប់អានឯកសារប្រវត្តិសាស្ត្រជាច្រើនកន្លងមកបាននិយាយថាមុខទាំង4នេះគឺតំណាងឲ្យព្រះកេសរបស់ព្រះពោធិសត្វអវលោកេស្វរៈក្រោមរូបភាពព្រះកេសរបស់ព្រះបាទជ័យវរ្ម័នទី7ដែលជាស្ដេចនៃចក្រវាលហើយក៏ជាការសម្ដែងឡើងនូវឫទ្ធានុភាពអំណាចដ៏ពិសិដ្ឋនិងកិត្យានុភាពនៃព្រះរាជាខ្មែរដែរប្រសិនបើយើងមើលចុះមកក្រោមបន្តិចនៅគែមនៃជ្រុងទាំងសងខាងរបស់ខ្លងទ្វារមានរូបដំរីក្បាល3នៅលើក្បាលដំរីមានរូបចម្លាក់អាទិទេពចំនួន3អង្គគឺរូបទេពភេទប្រុសគង់នៅកណ្ដាលចន្លោះទេពធីតា2អង្គផ្សេងទៀតនៅពីលើចម្លាក់នេះមានចម្លាក់ទេពធីតាចំនួន8អង្គផ្សេងទៀតដែលនៅក្នុងចំណោមនោះមានតែទេពធីតា1អង្គគត់ដែលនៅផ្នែកខាងលើគេបង្អស់កាន់បាច់ផ្ការំយោលទម្លាក់សំយ៉ងចុះមកក្រោមបើយើងក្រឡេកមើលប្រម៉ោយដំរីទាំង3ហ្នឹងគឺកំពុងតែត្រកងផ្កាឈូកដែលតំណាងឲ្យលក្ខណៈបរិសុទ្ធនិងពិសិដ្ឋរបស់រាជធានីទាំងនេះគឺបញ្ជាក់ថាខ្មោចព្រាយបិសាចនិងគ្រប់ឧបទ្រពចង្រៃទាំងឡាយមិនអាចចូលបៀតបៀនបានឡើយហើយវាក៏ជាសសរទ្រជ្រែងទប់ខ្លងទ្វារឲ្យរឹងមាំដែរនៅពេលដែលយើងដើរឆ្លងកាត់កំពែងចូលទៅខាងក្នុងយើងឃើញនៅជាប់នឹងកំពែងហ្នឹងគឺមានពំនូកដីត្រូវបានគេលើកទប់ជាប់អែបនឹងកំពែងជុំវិញក្រុងអង្គរធំតែម្ដងកាលដែលគេលើកទំនប់នេះគឺវាមានសារៈសំខាន់មែនតែនគឺជួយមិនឲ្យកំពែងហ្នឹងបាក់រលំហើយនៅសម័យនោះគឺគេប្រើកំពែងនេះសម្រាប់ដើរយាមការពារដោយឆ្មាំការពារទីក្រុងនៅផ្នែកខាងលើផងដែរហើយក្នុងពេលបច្ចុប្បន្ននេះបងប្អូនអាចឡើងលើទំនប់ដើម្បីដើរកម្សាន្តហាត់ប្រាណធ្វើដំណើរដោយថ្មើរជើងឬក៏ជិះកង់ដើម្បីទស្សនាប៉មយាមដែលយើងនាំគ្នាហៅថាប្រាសាទជ្រុងនៅគ្រប់ជ្រុងទាំង4នៃកំពែងក្រុងអង្គរធំគឺមានប្រាសាទមួយគ្រប់ជ្រុងទាំងអស់និយាយពីនៅទីនោះគឺមានសភាពស្ងប់ស្ងាត់ទេសភាពស្អាតគួរឲ្យជាប់ចិត្តបងប្អូនអាចអង្គុយស្រូបយកខ្យល់អាកាសបរិសុទ្ធអ្វីដែលពិសេសជាងនឹងទៅទៀតហ្នឹងគឺប្រសិនបើនៅពេលល្ងាចនៅប៉មជ្រុងខាងត្បូងឈៀងខាងលិចបងប្អូនអាចអង្គុយមើលថ្ងៃលិចយ៉ាងស្រស់ស្អាតរ៉ូមែនទិកមែនតើអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់នាងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តវាចំពោះអ្នកថ្មីជួយ Subscribe ម្នាក់មួយផងណាដើម្បីជាកម្លាំងចិត្តដល់ admin ជួយ like ជួយ share ផងខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតអរគុណជម្រាបលា